សួស្តីបងប្អូនថ្ងៃនេះមកដល់ស្រែបងប្អូនយើងនៅតកែវតែគាត់ប្រើជីសុរេឥឡូវនេះនាំពួកគាត់មកមើលបងប្អូនឥឡូវគាត់មកគាត់មើលហើយបាទបងប្អូនយើងកំពុងតែមកមើលស្រូវនេះគាត់កំពុងតែឆ្ងល់ថាម៉េចបានស្រូវហ្នឹងស្លឹកនៅតែបៃតងស្រស់អញ្ចឹងស្រូវអោនក្របទុំហើយឥឡូវបងបងយើងចាប់មកមើលថែមបាទបងប្អូនមើលបងប្អូនឃើញទេបាទស្រូវទុំហើយប៉ុន្តែស្លឹកមើលស្លឹកស្រូវវិញបងប្អូនឃើញនៅបៃតងហ៎បាទហើយស្លឹកនៅឈរល្អមែនតើហៅឃើញចំណាញ់បាទបងប្អូនមើលនេះស្រែបងណាមើលបងប្អូនមើលបងប្អូនមើលនេះស្រូវគាត់មើលនេះហេតុអីមើលបងសំសួរមួយបងសំសួរបងមួយមើលសំសួរបងនេះស្រែបងណែបងបងប្អូនទៅជួបជាមួយនឹងបងបងម្ចាស់ស្រែបងជៀបសួរបងបាទជៀបសួរបងបងឈ្មោះអីបងបាទខ្ញុំបាទឈ្មោះសេងសុភាបងសុភានៅភូមិអីនេះនៅភូមិល្វែឃុំឆ្លោកស្រុកព្រាំងខេត្តតាកែវបាទអរគុណបងបងអញពេញចិត្តស្រូវនេះមិនខ្លះបងខ្ញុំពេញចិត្តខ្លាំងណាស់គ្រូដោយសារតែយើងប្រើជីនឹងទៅអត់ខ្លោចហើយស្រូវដើមដងវាល្អហើយវាមានកម្លាំងសុខភាពវាល្អពេលតែចេញមកស្រូវទុំហើយស្លឹកនៅខៀវឡើយបាទហើយមានពណ៌ស្អាតមើលទៅវិញទំនុនក្របស្រូវភ្លឺហើយក្នុងការបាច់អីយើងស្រួលព្រោះអីក្រុមហ៊ុនគាត់វិចខ្ចប់ស្បងតូចៗអញ្ចឹងល្មមកម្លាំងយើងប្រើប្រាស់បាច់មួយថ្ងៃទៅយូរគាត់ដឹងហត់បាទបងអានេះប្រើអីគេខ្លះហើយបងទាំងជីទាំងថ្នាំអីប្រើយ៉ាងម៉េចខ្លះបងខ្ញុំជីជាទូទៅខ្ញុំប្រើតែស៊ុយរ៉េត្រីស្តានីត្រូ4និងវីណឺតែប៉ុណ្ណាទីក្រុមហ៊ុនសុទ្ធតែម្ដងហើយថ្នាំបាញ់ថ្នាំប៉ូវតែ2ដងបាទពេលដែលស្រូវដង្ហើមបាញ់ម្ដងហើយស្រូវចេញអស់បាញ់ម្ដងតែប៉ុណ្ណាបាទបងប្អូននេះឃើញស្រូវបងហើយអត់ស្រូវប្រើអីទេអត់ប្រើថ្នាំអីច្រើនទេបងចេះនិយាយពីការបាញ់ថ្នាំវិញបាទការបាញ់ថ្នាំយើងបាញ់ថ្នាំស្មៅម្ដងគ្រូយើងបាញ់ថ្នាំស្មៅម្ដងបាញ់ថ្នាំស្មៅម្ដងហើយនឹងបាញ់ថ្នាំប៉ូវ2ដងចុះថ្នាំជំងឺថ្នាំសត្វណាថ្នាំជំងឺអីក្នុងពេលដែលខ្ញុំបាញ់ម្ដងនោះគឺខ្ញុំលេខថ្នាំតកោ 10% 10% បាទ 10% បាទហើយថ្នាំជំងឺអីផ្សេងផ្សេងទៀតបាញ់ថ្នាំជំងឺតែគឺយើងលេជាមួយអាថ្នាំប៉ូវហ្នឹងអាថ្នាំបលាស់អាកើតផ្សិតណាបាទជាមួយកមអីហ្នឹងបាញ់2ដងលេជាមួយថ្នាំប៉ូវហ្នឹងហើយបើបងសង្កេតមើលពីកន្លងមកដែលធ្លាប់ធ្វើស្រូវតែជីសុរេអីហ្នឹងវាអាចជួយຕົບໃນການបាញ់ថ្នាំឬក៏ជួយຕົບໃນជំងឺឬក៏សัตว์ອັດໝິດຄ້າໄດ້ເດບ່ອງນີ້ຕົບບານຊານຄູយើងເວຕົບໃນជំងឺຄ້າຈະຕູ້ໂຕຍົ້ມຈະຕະບាញ់ກາປຽດໃຫ້ຖ້າມສັດປន្តែສາວນັ້ນອັດມີແຕ່ຢາກເປັນ20ថ្ងៃຕໍ່1ខែອັດມີອ້ອຍສຫຼັກໄດ້ຍັງພາຈີນັ້ນມັນໃນຖ້າສຫຼັກເວສຫຼັກເວຮຽນກະອັດສຫຼັກເວຮຽນກະຈັ່ງເດົາໃຫ້ເວຍັງມີມີມີຈັ່ງເດົາແຕ່ຍັງເວອັດສາວມີເວອັດຈັນຫຼືມຊາມເວອັດຈັນຫຍາជំងឺຄ້ານັ້ນໃຫ້ຕະກົ້ជាងវាជួយធន់បាទធន់នឹងជំងឺធន់នឹងអាកាសធាតុ
ទោះបីជាសើមខ្លាំងព្រោះយើងធ្វើខែនេះយើងធ្វើខែភាសាគូណាបាទច្រើនស្រូវនឹងចាញ់ណាខែភាសាយ៉ាងច្រើនចាញ់ជំងឺបលាស់តែនេះយើងធ្វើខែភាសានោះអត់ចាញ់ទេដោយសារយើងប្រើជីនឹងទៅស្រូវវាសុខភាពអស់បាទបងអរគុណបងអញ្ចឹងបងប្អូននេះគាត់តែចង់ចែករំលែកទៅដល់បងប្អូនផលិតស្រូវរបស់គ្នាបន្ថែមទៀតដោយសារជាចំណុចពិសេសមែនតើដែលបងម្ចាស់ស្រែគាត់បានលើកឡើងព្រោះកាលណាប្រាជីនេះវាធ្វើឲ្យស្លឹកស្រូវឈរត្រង់អញ្ចឹងឯងជួយឈរត្រង់វាជួយឲ្យធន់ហើយសត្វល្អិតក៏វាអត់ងាយចង់មកបំផ្លាញហើយជំងឺក៏អត់សូវងាយចូលដែរគាត់កាត់បន្ថយនឹងការប្រើថ្នាំសត្វល្អិតឲ្យថ្នាំជំងឺច្រើនមែនតើបាទហើយបងប្អូនសង្កេតមើលបាទតែ1 $1 ដល់ $1 ដល់ $1